កាលពីយប់មិញ ਐ ផនក៏បានបញ្ចេញ version 6ជំនាន់សាឡបងទី5ហើយបំពេញបកការចិញ្ចាំងដឹងតេតតងរបស់ងារថ្មីថ្មីហើយនឹងការជួសជុលរបស់វាដោយសារក្នុង version 6ជំនាន់សាឡបងទី5នេះឃើញថា ਐ ផនក៏បានបញ្ចេញលឿនជាងធម្មតា ហើយក៏ក៏បានបញ្ចូលមុខងារមួយដែលធំដែរសម្រាប់មុខងារហ្នឹងគឺមុខងារតាក់ទោននៃការបង្ហាញភេរយថ្មនៅលើ iPhone ដែលមាន Face ID ជាធម្មតាកាលពីចំនួន iPhone មុនៗដោយតែបងប្អូនដឹងឯងកាលចំនួនតាំងពីវាចេញ iPhone X មកម្លេះឆ្នាំ2017ហើយបើក៏បានមកចេញ iPhone X ហើយអ្វីដែលជាបញ្ហាលូត្រាតើយើងអូស Control Center ទើបយើងអាចមើលភេរយថ្មបានប៉ុន្តែជាមួយនឹង version 10.6ចំនួនសាលបងទី5នេះគឺកាលបើក៏បានបញ្ចូលភេរយថ្មនៅក្នុងថ្មនេះតែម្ដងដែលយើងអាចមើលផ្ទាល់នៅលើនឹងដោយមិនចាំបាច់អូស Control center ទេអញ្ចឹងបងប្អូនចូលមកកាន់ setting ហើយយើងបន្លំមកកាន់ខាងក្រៅនេះវិញបងប្អូនចូលកន្លែង battery ហើយបន្តទៅបងប្អូននឹងឃើញកន្លែង option មួយនេះគឺ battery percentage អញ្ចឹងនៅពេលខ្ញុំបិទគឺវានឹងលោតតាម%ដើមប៉ុន្តែនៅពេលខ្ញុំបើកវិញគឺវានឹងចេញជា%រយនៅក្នុងថ្មនឹងតែម្ដងហើយនៅក្នុងនឹងយើងក៏មាន low power mode តែយើងអាចបើសម្រាប់ការរិះសាថ្មគឺវានៅតែបង្ហាញពីរយថ្មធម្មតាមួយមានទៀតសម្រាប់ version 1.6នេះខ្ញុំអត់ sure ជាឃើញមានការបន្ថែមអីច្រើននេះជាមួយមុខងារថ្មីថ្មីក្រៅតើពីថ្មហ្នឹងប៉ុន្តែយើងក៏មានការផ្លាស់ប្ដូរមួយចំនួនដែរហើយជាពិសេសនៅក្នុងកលែងចម្រៀងចុះមកខ្ញុំចូលមកកាន music បន្តទៀតឧទាហរណ៍ខ្ញុំស្ដាប់ចម្រៀងណាមួយអញ្ចឹងទៅអូខេអញ្ចឹងខ្ញុំបានស្ដាប់ចម្រៀងនេះជាឧទាហរណ៍ចុះទៅខ្ញុំចូលមកកាន lot screen របស់ខ្ញុំវិញអ្វីដែលបងប្អូនឃើញខុសផ្លេចគឺតាកតូននឹងកន្លែង wave ត្រង់នេះតាកតូនកន្លែងទៅពេលយ៉ាងចាក់ទៅវាបង្ហាញជា frequency ឬក៏បង្ហាញជាកម្រិត frequency ដែលវាលោតតាមការនិយាយតាមចម្រៀងឯជាដើមទៅហើយបើក្រៅពីហ្នឹងມັນជាខុសគ្នាប្រហែលទេ album artwork ដូចតែជំនន់សាលបងទី4ដែរ ហើយបើយើងនិយាយធាក់តងនឹង performance តាក់តងនឹងដំណើរការរបស់វាដូចជាມັນជៀងខុសគ្នាច្រើនតែយើងក៏មាន pop up ថ្មីថ្មីតាក់តងយើងចូលមកកាន់កម្មវិធីចឹងទៅវាមាន splash screen ថ្មីការបង្ហាញការណែនាំថ្មីមួយចំនួនដែរអាហ្នឹងតាមអ្វីខ្ញុំសង្កេតឃើញអូខេមួយទៀតនៅក្នុង accessibility ខ្ញុំក៏បានស្វែងរកឃើញដូចជាខាងនោះបើយើងមាន app watch អើក៏មានការបង្ហាញជា AppVoice mirroring ឬកាបញ្ជា Voice ដោយតើនឹងដោយតើនឹង control នយោបាយ devices ដែរប្រហែលដសារទូរស័ព្ទរបស់ខ្ញុំនេះអត់បានភ្ជាប់ជាមួយនឹង AppVoice ជាងបានវាអត់ជាវាអត់បង្ហាញយើងឃើញហើយក្រៅពីនឹងទៀតมันមានជាការអីផាស់បដូរច្រើនទេតែអ្វីដែលខ្ញុំចអារម្មណ៍ជាងគេគឺតេកតងនឹងថ្មនឹងតែម្ដងដែលវាបង្ហាញបានល្អមែនទែនហើយអូ